បាទអរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីវិលត្រឡប់មកជួបគ្នាម្ដងទៀតជាមួយទៅនឹងព័ត៌មានថ្មីថ្មីពី Channel CM Voice ទាំងអស់គ្នាបាទអរលោកលោកស្រីអ្នកនាងកញ្ញាគណៈពេលនេះដែរខ្ញុំបាទនឹងពំនំនិងក៏នាំអារម្មណ៍អស់លោកលោកស្រីអ្នកនាងកញ្ញាបងទៅតាមដាននៅព័ត៌មានថ្មីមួយពីជីវិតគ្រួសាររបស់តារាចម្រៀងដែលល្បីឈ្មោះអស់ជាច្រើនប្រសាដែលមានឈ្មោះថាលោកខាត់ចែមបាទគិតទៅមកដល់ពេលនេះដែរគឺលោកខាត់ចែមជាមួយទៅនឹងភរិយារបស់លោកគឺស្រឡាញ់គ្នាមានរយៈពេល20ឆ្នាំមកហើយក៏ប៉ុន្តែបើនិយាយអំពីជីវិតរស់នៅជាមួយនឹងប្រពន្ធរបស់លោកវិញគឺថាធ្វើឲ្យแฟนមានការច្រណែនយ៉ាងខ្លាំងហើយលោកខាត់ចែមក៏បានទម្លាយនៅរូបថតកាលពី20ឆ្នាំមុនជាមួយទៅនឹងប្រពន្ធដែលសរសេរសារមួយដាក់មួយឃ្លាដែលធ្វើឲ្យប្រពន្ធក៏ដូចជាแฟนមានការចាប់អារម្មណ៍យ៉ាងខ្លាំងផងដែរបាទជឿជាក់ថាមហាជនជាច្រើនប្រកាសជាបានស្គាល់ទាំងពិតប្រកបពីតារាចម្រៀងមួយរូបដ៏មានឈ្មោះបោះសម្លេងនៅក្នុងប្រទេសកម្ពុជាយើងនិងស្ថិតនៅក្នុងផលិតកម្ម Sunday ដែលមានឈ្មោះថាលោកខាត់ចែមបាទលោកខាត់ចែមគឺជាតារាចម្រៀងប្រុសមួយរូបដ៏មានប្រជាប្រិយភាពថែមទាំងអាចរក្សាបានគេឈ្មោះនិងហាងឆេងខ្ពស់នៅដដែលបាទលើពីនេះទៅទៀតនោះគឺលោកខាត់ចែមហាក់ដូចជាមានភាពមមាញឹកជាមួយទៅនឹងអាជីពសិល្បៈយ៉ាងខ្លាំងក្លារកពេលដកឃ្លាមិនចង់រួចនោះទេហេតុនេះហើយទើបធ្វើឲ្យតារារូបនេះមិនសូវជាមានពេលវេលាបង្ហាញភាពផ្អែមល្ហែមជាមួយទៅនឹងឧត្តមភរិយានិងកូនកូនប៉ុន្មាននោះទេបាទក៏ប៉ុន្តែយ៉ាងណាមិញក៏ស្រាប់តែពេលថ្មីៗនេះដែរតារាចម្រៀងប្រុសដែលមានសម្លេងថ្នមរូបនេះធ្វើឲ្យแฟนទាំងអស់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីរូបលោកបានធ្វើការបង្ហោះនៅរូបភាពមួយសន្លឹកជាមួយទៅនឹងភរិយាមើលទៅគឺពិតជាមានភាពផ្អែមល្ហែមខុសពីរាល់ដងទៀតផងបាទជាមួយទៅនឹងគ្នានេះដែរគឺលោកខាត់ចែមក៏បានអមមកជាមួយទៅនឹងសារដ៏មានអត្ថន័យជាមួយទៅនឹងរូបភាពយ៉ាងដូចនេះថា18ឆ្នាំកន្លងផុតអត់យាយប៉ែនឹងអត់បានទេជាតិនេះបាទដោយឡែកគឺគ្រាន់តែឃើញបែបនេះភ្លាមក៏ធ្វើឲ្យអ្នកគាំទ្ររាល់គ្នាលន់មាត់សរសើរថែមទាំងលួចមានចិត្តច្រណែនទៅនឹងស្នេហាដ៏ស្អិតរមួតរបស់អ្នកទាំងពីររវាងលោកខាត់ចែមជាមួយទៅនឹងភរិយាជាទីស្រឡាញ់ថែមទៀតផងបាទអស់លោកលោកស្រីអ្នកនាងកញ្ញាគឺយើងឃើញថាជីវិតគ្រួសាររបស់លោកខាត់ចែមដែលជាតារាចម្រៀងមួយរូបដ៏ល្បីល្បាញតាំងពីរៀបអភិភិពាជាមួយទៅនឹងឧត្តមភរិយារហូតមកដល់ពេលនេះគឺមានរយៈពេលជិត20ឆ្នាំមកហើយបាទប្រិមិត្តហើយថែមទាំងមានកូនផងដែរបាទហើយតែយើងឃើញថាវាផ្ទុយនឹងពាក្យដែលគ្រប់គ្នាដែលតែងតែចាំអារម្មណ៍ណាប្រិមិត្តថាឲ្យតែតារាណាដែលគាត់មានគ្រួសារហើយគឺតែងតែធ្លាក់ចុះនៅប្រជាប្រិយភាពនិងបាត់មុខពីសិល្បៈតែម្ដងក៏ប៉ុន្តែរហូតមកដល់ពេលនេះដែរគឺលោកខាត់ចែមគាត់ក៏បានមានប្រជាប្រិយភាពថ្មីត្បិតតែគាត់មានក្រុមគ្រួសារក៏ដូចជាមានភរិយារួចមកហើយក៏ប៉ុន្តែហាងឆេងគាត់ក៏កាន់តែខ្ពស់ទៀតផងហើយក៏យើងតែងតែឃើញថាលោកខាត់ចែមតែងតែឡើងនៅលើកម្មវិធី concert ធំៗដែលប្រម៉ូបាននៅប្រជាប្រិយភាពជាពិសេសនោះគឺបទចម្រៀងរបស់លោកខាត់ចែមមួយណាក៏ដោយឲ្យតែថាចេញមកគឺដឹងតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងមែនទែនប្រិមិត្តបាទបាទតកតងជុំវិញទៅនឹងព័ត៌មាននេះដែរក៏សូមមិនចប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំក៏សូមអរគុណសម្រាប់ការគាំទ្រនិងទស្សនាសូមប្រិយមិត្តទាំងអស់គ្នាមេត្តាជួយចុច Subscribe Like និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយយើងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៅក្នុងការអធិប្បាយនៃព័ត៌មានទាំងនេះផងដែរបាទសូមអរគុណសូមគោរពលាជួបគ្នានៅឱកាសក្រោយទៀតបាទ